นี่ยมันยังมีจะตายอับกระชมาเลยอืมจังที่อาจารย์ปานจะตายเพื่อเพื่อไปถึงยอมลือคลางเคียนนั่งมันตราดังไงเนี่ยครูเนี่ยครูสไลเมื่อเนี่ยครูดอกดอกดอกเมาไงดอกเมาดอกเมาบ่าลือเลือโอเคดอกเมาไงเนี่ยครูดอกบัตรไม่จัดเลยนะดอกบัตรด้วยนะดอกเนี่ยครูเนี่ยสไลมาใหญ่ฮัลโหลสาวยังมนเดียสาวยังมนเดียเฮ้ยตั้งจอมเมนมาปีไมโครโฟนนี่ตามมือเนี่ยครูเนี่ยสไลบอกจอมเลยครับดอนเมาไงดอนเมาไงจอมละบ่าจอมละคนได้ดอกไปยังยังในขนมตูตัวนั่นก่อนลือได้จังอ่ะจอมไงจอมไงรู้ពេលយើងនិយាយនិយាយឆ្លងឆ្លោយតាមទូរស័ព្ទហ្នឹងវាអត់សូវលឺប៉ុន្តែដល់ពេលយើងនិយាយទូទូវាលឺតែចង់ចង់អត់ដាច់ឮឯងពុតដាច់មិនក៏អាចថាបានឥឡូវស្ដាប់អត់បានហ្មងឥឡូវស្ដាប់អត់បានអត់ទេអញ្ចឹងយ៉ាប់ជាងត្បូងអត់ត្បូងបបាជាងអញ្ចឹងតែអត់បានស្មានអូខេដល់ហើយដឹងយើងកាំងប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃច័ន្ទពីម៉ោង 7:30 នាទីទៅម៉ោង 9 យប់ខ្ញុំបាទវ៉ែនវឌ្ឍនាសូមថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមគោរពនិងស្វាគមន៍អស់លោកលោកស្រីជនរួមជាតិជាថ្មីម្ដងទៀតលំដាប់តទៅនេះសូមជូនមេតិការព័ត៌មានសម្រាប់ថ្ងៃច័ន្ទទី5ខែធ្នូគ្រិស្តសករាជ2011ព័ត៌មានជាតិព័ត៌មានអន្តរជាតិនិងដំណឹងពីសហគមន៍ដោយខ្ញុំបាទវ៉ែនវឌ្ឍនានិងលោកថោងស្ទីវិន
នីតិកំណាបជាមួយអ្នកគ្រូផាណាបទវិចារណកថាដោយលោកអង្គរិទ្ធីនិងទីបញ្ចប់បទសម្ភាសជាមួយលោកហុងណែតទីប្រឹក្សាជាប់ឆ្នោតទីក្រុងលិនលំដាប់តទៅនេះខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីប្រិយមិត្តតាមដានកម្មវិធីទូរទស្សន៍សម្លេងខ្មែរអមេរិកាំងយើងខ្ញុំដូចតទៅបាទសូមជម្រាបសួរអស់លោកលោកស្រីនិងប្រិយមិត្តជាទីមេត្រីខ្ញុំបាទថោងស្ទីវិនសូមជូនព័ត៌មានខ្លីៗដូចតទៅនេះគណៈកម្មការរៀបចំការបោះឆ្នោតនិងបិទផ្សាយបញ្ជីឈ្មោះអ្នកដែលចូលឈ្មោះជាប្រតិភិក្នុងអាណត្តិទី3នេះបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលយើងហៅថាកោជោបបានឲ្យដឹងថាអ្នកមានសិទ្ធិបោះឆ្នោតប្រតិភិការទី3មានជាង10,000អ្នកនិងមានការិយាល័យបោះឆ្នោតជាផ្លូវការចំនួន33ការិយាល័យលោកស្រីកុយវ៉េតដែលជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមានប្រសាសន៍នៅថ្ងៃទី1ខែធ្នូនីតិស្តីការកោជោបថាក្នុងដំណើរការបោះឆ្នោតព្រឹទ្ធសភាខាងមុខនេះមានតំណាងរាស្ត្រក្នុងតំណែងចំនួន119រូបនិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានចំនួនជាង1100មានចំនួនជាងសំទុះ11353អ្នកចូលរួមផងអ្នកស្រីកុយវ៉េតមានប្រសាសន៍ថាដូចនេះប្រជាពលរដ្ឋគ្រប់រូបដែលមានបំណងចូលឈ្មោះបោះឆ្នោតជាបេក្ខជនជ្រើសតាំងសមាជិកព្រឹទ្ធសភាត្រូវមានបំពេញតាមលក្ខខណ្ឌនីតិ5យ៉ាងគឺទី1មានសញ្ជាតិខ្មែរពីកំណើតទី2មានអាយុ40ឆ្នាំឡើងទៅគិតដល់ថ្ងៃបោះឆ្នោតទី3មានសិទ្ធិបោះឆ្នោតនិងមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតចុងក្រោយទី4មានទីលំនៅឋាននៅប្រទេសកម្ពុជាទី5នឹងមានការតែងតាំងពីគណៈបកនយោបាយដែលបានចុះបញ្ជីឈរឈ្មោះបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភាមន្ត្រីកោជបបានឲ្យដឹងថាការបិទផ្សាយបញ្ជីឈ្មោះបោះឆ្នោតព្រឹទ្ធសភាដំបូងគឺធ្វើនៅថ្ងៃទី7ខែធ្នូឆ្នាំ2011ដោយទីកន្លែងបិទផ្សាយមួយច្បាប់បិទផ្សាយនៅលេខាធិការដ្ឋានរាជធានីខេត្តរៀបចំការបោះឆ្នោតនឹងទី3ច្បាប់និង3ច្បាប់ទៀតបិទនៅកន្លែងផ្សេងផ្សេងគ្នាក្នុងទីប្រជុំជនរដ្ឋធានីនិងខេត្តការបោះឆ្នោតនេះមានគណៈបកនយោបាយចូលឈ្មោះចំនួន2គឺគណៈបកប្រជាជនកម្ពុជាគណៈបកសមរង្ស៊ីបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតប្រសិទ្ធភាពរបស់គណៈបកប្រជាជនបេក្ខជនពេញសិទ្ធិមានចំនួន57នាក់និងបេក្ខជនបំរុងមានចំនួន57នាក់ដែររីឯគណៈបកសមរង្ស៊ីបេក្ខជនពេញសិទ្ធិមានចំនួន57នាក់និងបេក្ខជនបំរុងក៏មាន57នាក់ដែរបានឈរឈ្មោះនៅតាមមណ្ឌលភូមិភាគទាំង8នៅក្នុងប្រទេសកម្ពុជាទាំងមូលតកតងនឹងបញ្ហានេះមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាជននិងគណៈបកសមរង្ស៊ីបានអះអាងពីការទទួលបានលទ្ធផលមកពីការបោះឆ្នោតដោយជោគជ័យតាមគណៈបករៀងខ្លួនលោកយឹមសវណ្ណមន្ត្រីនយោបាយនិងជាសមាជិកនៃគណៈបកសមរង្ស៊ីលោកមានប្រសាសន៍ថាការបោះឆ្នោតប្រសិទ្ធភាពនីតិកាលទី3នេះគណៈបកសមរង្ស៊ីបើកមិនបើកយុទ្ធនាការឃោសនាធំដុំដោយការឃោសនាបោះឆ្នោតតម្រាតំណាងរាស្ត្រនោះទេព្រោះសមាជិកសភាខ្លួនចង់ទុកពេលវេលាដោះស្រាយបញ្ហាជាតិនិងជួយរកដំណោះស្រាយបញ្ហារំលោភដីធ្លីជូនប្រជាពលរដ្ឋដែលត្រូវរដ្ឋាភិបាលបង្ខំឲ្យចលិះចេញពីលំនៅឋានឬត្រូវនីតិជនរំលោភយកដីធ្លីជាដើមផ្ទុយពីគណៈបកប្រឆាំងគឺលោកសោមសឿនដែលជាសមាជិកគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាបានថ្លែងថាគណៈបកខ្លួនត្រៀមចុះឃោសនាលើការបោះឆ្នោតប្រសិទ្ធភាពអាណត្តិទី3នេះតាមគ្រប់រូបភាពដូចជាការបោះឆ្នោតអាណត្តិកន្លងទៅដែរដើម្បីបញ្ជាក់ពីការយកចិត្តទុកដាក់លើការងារអភិវឌ្ឍប្រទេសនិងបម្រើរាស្ត្រការបោះឆ្នោតប្រសិទ្ធភាពនេះដែរលោកទេពនីដាទេពនីថាដែលជាគណៈដែលជាអគ្គលេខាធិការរបស់កោជបបានឲ្យដឹងថាថវិកាសម្រាប់ចំណាយក្នុងការបោះឆ្នោតមានចំនួន50,000ដុល្លារនឹងបានត្រៀមបោះពុំសញ្ញកឆ្នោតជាង 25,000 សញ្ញកមន្ត្រីកោជបបានឲ្យដឹងថាការបោះឆ្នោតជ្រើសរើសប្រសិទ្ធភាពគឺជាការបោះឆ្នោតតាមបែបអកុសលដែលមានអ្នកបោះឆ្នោតនិងអង្គបោះឆ្នោតគឺជាតំណាងរាស្ត្រ
ស្ថិតនៅក្នុងតំណែងនិងជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់ក្នុងតំណែងនៅក្នុងក្របខ័ណ្ឌនៃភូមិភាគនីមួយៗតែប៉ុណ្ណោះពុំមានប្រជាពលរដ្ឋជាទូទៅបោះឆ្នោតទេចំពោះអាសនៈទាំងអស់របស់ប្រសិទ្ធិនីតិកាលទី3នេះសរុបមានចំនួន61អាសនៈចំនួនអាសនៈតាមភូមិភាគទាំង8គឺមានភូមិភាគទី1ក្រុងភ្នំពេញមាន6អាសនៈភូមិភាគទី2ខេត្តកំពង់ចាមមាន8អាសនៈភូមិភាគទី3ខេត្តកណ្ដាលមាន5អាសនៈភូមិភាគទី4ខេត្តបាត់ដំបងបន្ទាយមានជ័យសៀមរាបឧដុង្គមានជ័យនិងប៉ៃលិនមាន10អាសនៈភូមិភាគទី5ខេត្តតាកែវកំពតនិងក្រុងកែបមាន7អាសនៈភូមិភាគទី6ខេត្តព្រៃវែងនិងស្វាយរៀងមាន7អាសនៈភូមិភាគទី7ខេត្តកំពង់ស្ពឺកំពង់ឆ្នាំងកោះកុងនិងខេត្តព្រះសីហនុមាន8អាសនៈនិងភូមិភាគទី8ខេត្តកំពង់ធំព្រះវិហារក្រចេះស្ទឹងត្រែងរតនគិរីនិងមណ្ឌលគិរីគឺមានទាំងអស់6អាសនៈបាទកម្ពុជាជាប់លេខ164ក្នុងចំណោមប្រទេស183តាក់ទងនឹងអំពើពុករលួយអង្គការតម្លាភាពអន្តរជាតិបានធ្វើសន្និសីទកសែតនៅថ្ងៃទី1ខែធ្នូក្នុងទីក្រុងភ្នំពេញបង្ហាញអំពីលទ្ធផលថ្មីមួយនៅឆ្នាំ2011ថាប្រទេសកម្ពុជានៅមានកម្រិតប្រព្រឹត្តអំពើពុករលួយខ្លាំងនៅឡើយដែលគួរតែមានការកែតម្រង់ជាបន្តប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ164ក្នុងចំណោមប្រទេស183តាក់ទងនៅទៅនឹងអំពើពុករលួយដែលមានពិន្ទុ 2.1 ក្នុងពិន្ទុសរុប10ពិន្ទុនៅឆ្នាំ2011នេះបើតាមការវាយតម្លៃរបស់អង្គការតម្លាភាពអន្តរជាតិ Transparency International របាយការណ៍នេះត្រូវបានគេចែកផ្សាយស្របគ្នាថ្ងៃទី1ធ្នូនៅទូទាំងប្រទេសចំនួន183ដែលបានធ្វើការស្រាវជ្រាវដោយក្រុមបច្ចេកទេសនៃអង្គការតម្លាភាពអន្តរជាតិទីក្រុងបេឡាំងប្រទេសអាល្លឺម៉ង់ដែលបានប្រមូលព័ត៌មានពីប្រជាពលរដ្ឋនិងអ្នកជំនាញខាងវិភាគតាក់ទងអភិបាលកិច្ចនៅអំពើពុករលួយក្នុងចំណោមប្រទេស183តាក់ទងទៅនឹងអំពើពុករលួយនោះប្រទេសនូវែលសេឡង់បានជាប់ចំណាត់ថ្នាក់លេខ1ដែលមានភាពស្អាតស្អំគឺបានពិន្ទុ 9.5 លើពិន្ទុសរុបចំនួន10ប្រទេសកម្ពុជាបានពិន្ទុ 2.1 ប្រទេសថៃបានពិន្ទុ 3.4 វៀតណាម 2.9 និងប្រទេសដែលមានស្ថានភាពអំពើពុករលួយអាក្រក់ជាងគេបំផុតនោះគឺប្រទេសកូរ៉េខាងជើងបានពិន្ទុ 1នៅក្នុងសន្និសីទកសែតស្ដីពីសន្ទុះនៃការយល់ឃើញអំពីអំពើពុករលួយឆ្នាំ2011ថ្ងៃ1ថ្ងៃទី1ធ្នូនៅរាជធានីភ្នំពេញអ្នកតំណាងអង្គការតម្លាភាពកម្ពុជាលោកព្រៀបកុលបានមានប្រសាសន៍ថាអំពើពុករលួយដែលកើតខ្លាំងជាងគេគឺនៅស្ថាប័នតុលាការជាប់ចំណាត់ថ្នាក់លេខ1ក្រៅពីនោះអំពើពុករលួយនៅមាននៅស្ថាប័នប៉ូលីសនគរបាលនិងវិស័យសាធារណៈផ្សេងផ្សេងទៀតលោកព្រៀបកុលមានប្រសាសន៍ថាការសិក្សាស្ទាបស្ទង់មតិហើយប្រជាពលរដ្ឋគាត់ឲ្យពិន្ទុគឺថាស្ថាប័ននឹងហើយដែលមានកម្រិតអំពើពុករលួយច្រើនជាងគេមូលហេតុវាមានច្រើនព្រោះអីយើងទាំងអស់គ្នាយើងមិនចាំបាច់គិតច្រើនយើងនិយាយថាតុលាការកាត់ក្តីរោគយុត្តិធម៌យុត្តិធម៌ជារឿងអ្វីដែលប្រជាពលរដ្ឋចង់បានរាល់ថ្ងៃនោះមានយុត្តិធម៌ដោយមិនមានការលាយឡំជាមួយលុយកាក់សោកប៉ាន់ចៅក្រមនឹងមេវិធីវីនឹងហើយអ្នកក្រីក្រហើយអ្នកក្រីក្រនោះធ្លាប់ឈ្នះក្តីប៉ុន្មានករណីហើយទោះបីគាត់ត្រូវក៏ដោយយើងមើលទាំងអស់នឹងវាជាចំណែកមួយដែលយើងវិភាគថាហេតុអីបានជាប្រជាពលរដ្ឋយល់ឃើញអញ្ចឹងប៉ុន្តែរបាយការណ៍នេះត្រូវបានមន្ត្រីយុត្តិធម៌ថ្លែងបដិសេធឆ្លើយតបទៅនឹងរបាយការណ៍ដែលថាបញ្ហាអំពើពុករលួយបានកើតមាននៅស្ថាប័នតុលាការច្រើនជាងគេនោះអនុប្រធានសាលាដំបងរាជធានីភ្នំពេញលោកកែសខនបានរិះគន់ថាលោកមិនឯកភាពជាមួយរបាយការណ៍នេះទេពីព្រោះការចោទប្រកាន់នេះពុំមានភស្តុតាងបញ្ជាក់ច្បាស់លាស់លោកថាប្រព័ន្ធយុត្តិធម៌កម្ពុជាបច្ចុប្បន្នកំពុងមានការកែតម្រង់ស្របពេលដែលកម្ពុជាមានអង្គភាពប្រឆាំងអំពើពុករលួយលោកកែសខនបានលើកឡើងថាការលើកឡើងរបស់គេវាអញ្ចឹងហើយប៉ុន្តែទន្ទឹមនឹងវាអត់មានអ្វីគួរឲ្យកត់សម្គាល់
បាទអ្នកស្រីខែសំណងមានមានប្រសាសន៍ថាមានប្រព្រឹត្តដែរប៉ុន្តែយើងអត់ចាប់បានឬយ៉ាងម៉េចបាទនេះគឺជាការសួរដេញដោលដល់អង្គរឿងពុកកលួយនេះបាទហើយលោកកែសខនបានមានប្រសាសន៍ថាទេអារឿងនឹងប្រព្រឹត្តខ្ញុំមិនហ៊ានសន្និដ្ឋានទេវាអត់មានផុសតាងអ្វីគ្រប់គ្រាន់គេចេះតែថាចេះតែចោតចេះតែលើកប្រយោលលោកព្រៀបក៏បានបញ្ជាក់ថាប្រភពវាចម្លែកនៅកម្ពុជាជាប់ចំណាត់ថាថ្នាក់ក្នុងរឿងពុករលួយនេះមានប្រភពចំនួន10ដោយក្នុងនោះមានដូចជាធនាគារអភិវឌ្ឍអាស៊ីនិងធនាគារពិភពលោកបានលើកឡើងពីតម្រូវការឲ្យធ្វើលទ្ធកម្មនៃការដេញថ្លៃប្រព័ន្ធគ្រប់គ្រងធនធានសាធារណៈនិងហានិភ័យដែលនាំឲ្យមានអំពើពុករលួយរបាយការណ៍ដែលបានបញ្ជាក់ថានៅឆ្នាំ2010កម្ពុជាជាប់ចំណាត់ថ្នាក់លេខ154តាក់ទងទៅនឹងអំពើពុករលួយរបាយការណ៍នេះបានចេញផ្សាយតែប្រហែលថ្ងៃប៉ុណ្ណោះមុនការប្រារព្ធពិធីពិភពលោកប្រឆាំងអំពើពុករលួយនៅថ្ងៃទី9ខែធ្នូកម្ពុជានឹងធ្វើជាម្ចាស់នៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិអាស៊ាននៅឆ្នាំ2012នេះត្រូវជាន់ខ្ពស់ក្រសួងការពារជាតិនៅថ្ងៃទី2ខែធ្នូឆ្នាំ2016បានប្រកាសថាប្រទេសកម្ពុជានឹងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីក្រសួងការពារជាតិអាស៊ានលើកទី6ឆ្នាំ2012ខាងមុខនេះកិច្ចប្រជុំនេះមានគម្រោងពិភាក្សាផ្ដោតទៅលើការដោះស្រាយបញ្ហាសន្តិសុខនៅតំបន់ប្រឆាំងអំពើភេរវកម្មនិងដោះស្រាយជម្លោះព្រំដែននៅសមុទ្រចិនខាងត្បូងព្រមទាំងដោះស្រាយជម្លោះព្រំដែនរវាងប្រទេសកម្ពុជានិងប្រទេសថៃក្រសួងការពារជាតិកម្ពុជានៅឆ្នាំ2012ខាងមុខនេះនឹងមានកិច្ចរៀបចំកិច្ចប្រជុំសំខាន់ចំនួន14និងទៅចូលរួមក្នុងកិច្ចប្រជុំនៅក្រៅប្រទេសសរុបចំនួន34ទៀតប្រធាននាយកដ្ឋាននយោបាយនិងកិច្ចការបរទេសនៃក្រសួងការពារជាតិកម្ពុជាគឺលោកឧត្តមសេនីយ៍ឯកនឹមសុវត្ថិបានមានប្រសាសន៍នៅក្នុងកិច្ចសន្និសីទកាសែតនៅក្រសួងការពារជាតិនៅថ្ងៃទី2ខែធ្នូថាកម្ពុជានឹងបំពេញបេសកកម្មឲ្យបានជោគជ័យអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃបានមានប្រសាសន៍ថាកម្ពុជាគប្បីរក្សាជំហរអភិក្រិតនិងបង្ហាញការប៉ិនប្រសប់ក្នុងការដោះស្រាយជម្លោះនានានៅក្នុងតំបន់លោកបានមានប្រសាសន៍ដូចនេះថាប្រទេសចិនខាងត្បូងនឹងគឺជាឱកាសមួយដ៏ល្អសម្រាប់យើងជួយសម្របសម្រួលឲ្យមានការធូរស្រាលហើយនឹងដោះស្រាយតាមគន្លងកិច្ចព្រមព្រៀងគ្នារវាងអាស៊ាននិងប្រទេសចិនមានទស្សនៈខ្លះគេថានឹងគេមិនទិលសង្ស័យពីរឿងដំណោះស្រាយជម្លោះខ្មែរនិងថៃជាសងនឹងការប៉ិនប្រសប់របស់ប្រទេសយើងអាចយកអានឹងដើម្បីជាផលប្រយោជន៍ខ្មែរឬមួយសម្រាប់ផលប្រយោជន៍អាស៊ានទាំងមូលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានទទួលវេនជាប្រធាននៃអាស៊ាននៅឆ្នាំ2012ពីប្រធានបដិប្រទេសឥណ្ឌូនេស៊ីគឺលោកស៊ូស៊ីឡូបាបាំងយូដូយូណូនៅខែវិច្ឆិកាថ្មីៗនេះនៅកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីនៅក្នុងកិច្ចប្រជុំកំពូលរបស់ប្រទេសអាស៊ានចុងក្រោយថ្មីៗនេះសមាជិកនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីក្រសួងការពារជាតិអាស៊ាននោះគឺមានរដ្ឋមន្ត្រីពីមកពីក្រសួងការពារជាតិសំទោសមកពីក្រសួងការពារជាតិមកពីប្រទេសផ្សេងៗគឺមកពីរដ្ឋសមាជិកអាស៊ានចំនួន10ដែលបានចូលរួមក្នុងនោះគឺមានប្រទេសកម្ពុជាប្រទេសថៃប្រទេសឡាវប្រទេសភូមាប្រទេសវៀតណាមហ្វីលីពីនម៉ាឡេស៊ីប្រទេសឥណ្ឌូនេស៊ីប្រទេសសិង្ហបុរីនិងប្រទេសប្រ៊ុណេកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីក្រសួងការពារជាតិអាស៊ាននេះគឺមានប្រទេសចំនួន8ដែលជាដៃគូដោយមានប្រទេសឥណ្ឌាកូរ៉េខាងត្បូងប្រទេសជប៉ុនប្រទេសចិនប្រទេសរុស្ស៊ីនិងសហរដ្ឋអាមេរិកផងដែរប្រទេសប្រ៊ុណេនឹងទទួលធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីក្រសួងការពារជាតិនៅឆ្នាំ2013ខាងមុខបន្ទាប់ពីប្រទេសកម្ពុជាកិច្ចប្រជុំនេះនឹងធ្វើឡើងជារៀងរាល់3ឆ្នាំម្ដងខុសពីកិច្ចប្រជុំកំពូលអាស៊ានទាំងឡាយគឺធ្វើឡើងរៀងរាល់1ឆ្នាំម្ដងបន្ទាប់ពីនេះខ្ញុំបាទសូមជូនព័ត៌មានពីសង្គមលវែលយើងដែលមានការផ្សាយពីវត្តពលិពតិចៈគឺពិធីបន់ផ្កាខ្ញុំបាទសូមផ្សាយជូនដូចតទៅនេះបាទយើងខ្ញុំដែលជាពុទ្ធបរិស័ទនៅក្នុងសហគមន៍ខ្មែរនៅទីក្រុងលូវែលទាំងមូលព្រមទាំងអង្គការ
ស្នើរស្មីកូនខ្មែរនិងវិទ្យុសំឡេងកលបុត្រខ្មែរមានកិត្តិយសនិងសូមអញ្ជើញអស់លោកលោកស្រីប្រតិជានិងប្រិមិត្តគ្រប់រូបទាំងអស់មកចូលរួមក្នុងកិច្ចប្រារព្ធពិធីបុណ្យផ្កាសាមគ្គីតាមកម្មវិធីបុណ្យផ្កាដែលមានចែងដូចខាងក្រោមនេះវត្តពលិពុទ្ធចក្រដែលយើងថាវត្តថ្មីនៅផ្លូវ24 Cambridge Street នៅទីក្រុង Lowell ដែលធ្វើឡើងនៅថ្ងៃទីអាទិត្យថ្ងៃទី11ខែធ្នូឆ្នាំ2011គឺត្រូវនៅថ្ងៃគឺត្រូវនឹងវេលាម៉ោង9ព្រឹកនមស្ការព្រះរតនត្រ័យនិងសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តដាក់បាត្រនិងបាំងស្កូលដល់ម៉ោង10កន្លះព្រឹកនឹងមានភេរវតាហាប្រវេប្រគិនព្រះសង្ឃស្វាធាយសកបរិត្តជាកិច្ចបង្ហើយបុណ្យនឹងម៉ោង12ថ្ងៃត្រង់គឺពុទ្ធបរិស័ទពិសាភោជនីហាសូមជម្រាបថាអ្នកដែលផ្ដើមបុណ្យចំពោះសំទោសចំពោះព័ត៌មានបន្ថែមសូមតាក់ទងមកលោកកូវិតក្រេតដែលមានទូរស័ព្ទដៃ9783282658និងលោកស៊ីដនីលៀងដែលមានទូរស័ព្ទ9788040860ឬក៏លោកសយ័នសឿនដែលមានទូរស័ព្ទ7978883920បាទសូមតាក់ទងលោកទាំង3នេះបើអស់លោកលោកស្រីដែលចង់បានព័ត៌មានបន្ថែមតាក់ទិនទៅនឹងបុណ្យផ្កាសាមគ្គីនៅវត្តពលិប្រតិចក្រនៅថ្ងៃអាទិត្យខាងមុខនេះបាទសូមអរគុណបាទលោកនួនជាថាវៀតណាមនៅតែគ្រប់គ្រងប្រទេសកម្ពុជាលោកនួនជាជាអតីតអនុប្រធានបកកុម្មុយនីសកម្ពុជានិងជាអតីតប្រធានរដ្ឋសភាកម្ពុជាប្រជាធិបតេយ្យបានថ្លែងកាលពីថ្ងៃទី22វិច្ឆិកាក្នុងសារណៈការពារខ្លួននៅសាលាក្តីខ្មែរក្រហមថាប្រទេសកម្ពុជាមានបញ្ហាដោយសារវៀតណាមមានមហិច្ឆតាលៀបយកប្រទេសកម្ពុជាលោកនួនជាបានប្រកាសថាមកទល់បច្ចុប្បន្នវៀតណាមនៅតែគ្រប់គ្រងប្រទេសកម្ពុជាតាមរយៈសមាគមអនេកជនវៀតណាមនៅប្រទេសកម្ពុជាដែលមានសាខានៅ24រាជធានីខេត្តថ្លែងនៅក្នុងសវនកម្មនៃតុលាការខ្មែរក្រហមនៅពេលថ្មីៗនេះលោក